លោករនាងជាទីមេត្រីនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនៅថ្ងៃនេះដែរលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីអគ្គស្នងការនៃសមាគមកាយរដ្ឋនារីកម្ពុជានិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមគ្រូពេទ្យសមាជិកយុវជនសម្ដេចដេជោធីតាបានជួបសម្ដែងសម្ដាលនិងចែករំលែកពីបទពិសោធន៍ល្អល្អជូនទៅដល់និស្សិតអធនៈវិជ្ជាបណ្ឌិតឯកទេសនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលដែលបានទទួលអាហារូបករណ៍សម្ដេចដេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែនដែលបានជួបអាហារូបករណ៍ចូលរៀនប្រមាណជា64នាក់មានប្រសាសន៍សម្ដែងសម្ដាលជាមួយក្រុមនិស្សិតនាឱកាសនោះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបាននាំដល់ការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចដេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតជូនដល់និស្សិតឆ្នាំទាំងអស់នៅក្នុងឱកាសនោះលោកជំទាវបណ្ឌិតបានកោតសរសើរចំពោះការខិតខំរៀនសូត្រប្រឡងជាប់ដោយជោគជ័យរបស់និស្សិតថ្នាក់វិជ្ជាបណ្ឌិតឯកទេសនៅក្នុងពេលនេះលោកជំទាវប្រធានមូលនិធិក៏បានចែករំលែកនៅបទពិសោធន៍សំខាន់ដែលលោកជំទាវផ្ទាល់ឆ្លងកាត់នៅក្នុងការសិក្សាព្រមទាំងបានផ្ដល់នូវអនុសាសន៍ក្រើនរំលឹកឲ្យបងប្អូននិស្សិតទាំងអស់ត្រូវចេះជួយគ្នានិងមានសាមគ្គីភាពជាពិសេសនៅក្នុងកិច្ចការសង្គមលោកជំទាវបានបញ្ជាក់ថាសម្ដេចនាយកហ៊ុនសែននៅតែបន្តផ្ដល់អាហារូបករណ៍ដល់បងប្អូននិស្សិតដែលមានបំណងចង់សិក្សាថ្នាក់វិជ្ជាបណ្ឌិតឯកទេសទន្ទឹមនឹងនោះដែរលោកជំទាវបណ្ឌិតបានលើកទឹកចិត្តដល់ក្រុមនិស្សិតអាហារូបករណ៍ចូលរួមស្ម័គ្រចិត្តជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចដេជោដើម្បីទទួលបាននូវបទពិសោធន៍ថ្មីថ្មីដោយផ្ទាល់និងប្រើប្រាស់ចំណេះដឹងដែលខ្លួនមានដើម្បីជួយពិនិត្យព្យាបាលជំងឺដល់ប្រជាពលរដ្ឋអាចារ្យសាស្ត្រាចារ្យសុផុនវឌ្ឍនៈទីប្រឹក្សាក្រសួងសុខាភិបាលនិងជាសកលវិទ្យាធិការនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកជំទាវបណ្ឌិតប្រធានមូលនិធិអាហារូបករណ៍សម្ដេចដេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតដែលបានអញ្ជើញមកសម្ដែងសម្ដាលជាមួយនិស្សិតនាថ្ងៃនេះហើយអាចារ្យបានរៀបការជាសង្ខេបជូនលោកជំទាវអំពីស្ថានភាពនិស្សិតដែលទទួលបានអាហារូបករណ៍នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលផងដែរទន្ទឹមនឹងនោះអាចារ្យសាស្ត្រាចារ្យបានបញ្ជាក់ថាចាប់ពីឆ្នាំសិក្សា2014ដល់2015មកដល់បច្ចុប្បន្នដោយមានការសម្ដោះពីសម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែននិស្សិតថ្នាក់វិជ្ជាបណ្ឌិតឯកទេសបានប្រឡងចូលរៀនជាប់លេខ1នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលមានចំនួន8ចំនួនរួចមកហើយសរុបចំនួន246នាក់ដែលមានស្រី73នាក់ដែលបានទទួលអាហារូបករណ៍ពីសម្ដេចឌីជូក្នុងចំណោមនិស្សិតទាំងនោះមាននិស្សិតចំនួន86នាក់ដែលមានស្រី28នាក់កំពុងសិក្សានៅឆ្នាំសិក្សា 2022-2023